ខ្ញុំយកចាំតែមើលគាត់មកអីបើអ្នកធ្លាប់លេងគាត់ទីទុកមុន1 2 3សំខាន់ដល់អត់ដល់ហើយផុតទៅហើយបាទអូដល់ទៅ2បាំងពីមុខពីក្រោយហើយមិនត្រូវទៀតសំបីតែបញ្ឆកក៏មិនត្រូវដែរបាទសោកស្ដាយណាស់សម្រាប់កីឡាករនីវៀតណាមបន្តដេញពីក្រោយ2បន្ទុកស្រួងភីវីជាប់នៅត្រឹម22បន្ទុកនេះគឺ3ឈើទៅហើយបាទគឺថាកេងគ្នាស្វិតស្វាញមែនតើអត់យ៉ាងបើគេកេងរបៀបមកទេបាទអត់មានឡូផងមកចេះអត់ដល់ទេមកទៅពេលទៀតចាំយល់ចាំបញ្យល់បងប្អូនទស្សនិកជនហើយ3បាំងគឺលែងជាបញ្ហាសំខាន់ណាស់បកមកវិញត្រូវឬអត់ FA ទប់ហើយ1បន្ទុកទៀតទៅហើយ23ដល់នឹង21បាទ23ដល់នឹង20អធិស្ឋានខ្វះតែ2បន្ទុកទៀតទៀតទេបាទស្រុក PV នឹងយកបន្ទុកបានចំណុចនេះខ្ញុំបាទថាគិតថាស្រុក PV នឹងមិនធ្លាប់ទេបាទព្រោះថាកូនពណ៌ក្រហមនេះគឺនៅគៀកនឹងបាំងមួយចង្អាមប៉ុណ្ណោះបាទព្រៀបទៀតនឹងបាំងដែលគាត់ដាក់លើនៅពីលើហ្នឹងបាទអញ្ចឹងគឺអាចងាយតែសម្រាប់ស្រុក PV នៅក្នុងការវាយ3បាំងមុនទៅជប់កូនក្រហមបាទគាត់អត់គិតច្រើនទេគឺគាត់ហាក់ដូចជាមានទំនុកចិត្តនៅក្នុងក្របនេះ24ទៅទេ1 2 3ទៅហើយសំខាន់លបឿននៃក្របនេះទៅហើយបាទទេបាទបានហើយអូយបានទេបាក់មកនេះកន្លែងនេះបានទេបានទេអូខេ no problem បាក់ក្របពីចុងក្រោយមិនដឹងមិនបាច់ឲ្យទៅដល់កន្លែងចង់ដឹងថាវាជួបបញ្ជុំនឹងលោកបញ្ញាកណ្ដាលបាំងរហូតបាទហើយក្របចុងក្រោយក្របចុងក្រោយសម្រាប់ស៊ូភីបាំងទៀតបាទនេះគឺទុនទីគាត់ទេបាទធ្វើម៉េចបាទឥឡូវនេះគឺកូននេះវាពីពេកកូននេះពីពេកប្រហែលនៅក្នុងការវាយយកកូនរបស់ខ្លួនឯងនឹងឲ្យចេញពីបាំងដើម្បីរាប់ចំនួន3ឥឡូវវាពីគ្នាពេកបាទអាចតែបើអាចគាត់កេងសិនអើចាំមើលតើយកពិធីគាត់ដូចមិនអូយតែមិនមានរត់តែម្ដងបាទបើសិតទៅហើយមកគឺឈ្នះមកទៅហើយអបអសាទរស្រួល PV ប្រវត្តិសាស្ត្ររបស់កម្ពុជាបន្ថែមទៀតទៅហើយកីឡាពីយ៉ាក្រុម3បាំងស្វីកូសិនស្រុក PV ធ្វើបានអបអសាទរស្រុក PV ម្ចាស់មេដៃមាសទៅហើយនៅក្នុងការបង្ហាញខ្លួនប្រកួតតំណាងកម្ពុជាលើកដំបូងនៅក្នុងព្រឹត្តិការណ៍ SEA Game ជាពិសេសនៅលើទឹកដីរបស់កម្ពុជាទៅទៀតបាទអ្វីដែលគាត់បានប៉ុនប៉ងនឹងការគិតអស់រយៈពេលច្រើនឆ្នាំមកហើយតាំងពីគាត់បានទៅនៅទឹកដីកូរ៉េដំបូងទីបំផុតសុបិនរបស់គាត់បានខ្លាយជាការពិតទៅហើយអូហូយរំភើបមែនទែនស្អប់ទឹកភ្នែកបាទបាទរំភើបពេកក្តុកក្តួលបាទជឿជាក់ថាបងប្អូននៅក្នុងបណ្ដាញសង្គមក្តុកក្តួលដែលខ្ញុំបានថាគេថាមនុស្សភ្នែកទៅបាទតិចតួចក៏យំដែរអបអសាទរមែនទែនបាទស្រួងភាវីអូហូយស្រួងភាវីគាត់ចង់សម្រក់ទឹកភ្នែកដែរហើយបងប្អូនទស្សនិកជនអូហូយបាទគេថាស្នាមញញឹមនេះគឺជូនទៅដល់ប្រជាជនកម្ពុជាទូទាំងពិភពលោកបាទមិនត្រឹមតែទូទាំងកម្ពុជាទេបាទមេដៃ